ខ្ញុំសូមអញ្ជើញអ្នកគ្រប់នឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមត្តទាំងអស់គ្នាជាទីមេត្រីម៉ាក់សែនសូនីតាបង្ហាញផ្ទៃពោះកូនដំបងប៊ុនខែតារាសម្ដែងល្បីឈ្មោះអ្នកនាងម៉ាក់សែនសូនីតាហៅតូតាបានបង្ហាញផ្ទៃពោះកូនដំបងបន្ទាប់ពីរៀបការជាមួយអតីតចៅហ្វាងផលិតកម្មអង្គរភីឈើលោកប៉ុលវិបូកាលពីពាក់កណ្ដាលខែមិនីឆ្នាំ2020កន្លងទៅ គូបញ្ជាក់ថាតារាសម្ដែងម៉ាក់សែនសូនីតាបានរៀបការជាមួយលោកប៉ុលវិបូកាលពីថ្ងៃទី16មិនិនា2020នៅភោជនីយដ្ឋានសុខាភ្នំពេញក្រោយពេលរៀបការរួចតូតាក៏ប្រញាប់យកកូនភ្លាមតែម្ដងដែលពេលនេះនាងមានផ្ទៃពោះ4ខែហើយតែនាងមិនទាន់បង្ហើបប្រាប់ថាជាកូនប្រុសឬក៏ស្រីទេ តូតាបានបង្ហោះរូបភាពផ្ទៃពោះរបស់នាងក្នុងទំព័របណ្ដាញសង្គម Facebook ផ្ទាល់ខ្លួនកាលពីថ្ងៃទី1កក្កដាឆ្នាំ2020ធ្វើឲ្យមិត្តភ័ក្ដិអ្នកគាំទ្រអបអរសាទរគ្រប់គ្នានិងជូនពរឲ្យនាងនិងកូនក្នុងផ្ទៃមានសុខភាពល្អតូតាបានឆ្លើយតបការបញ្ចេញយោបល់ចំពោះការមានផ្ទៃពោះកូនដំបងរបស់នាងដោយអរគុណចំពោះការជូនពរពីសំណាក់អ្នកគាំទ្រនិងមិត្តសិល្បៈ តែតារាសម្ដែងរូបនេះមិនឆ្លើយតបចំពោះសំណួរថាប៉ុន្មានខែហើយកូនប្រុសឬស្រីនោះទេសូមបញ្ជាក់ថាមុនពេលសម្រេចរៀបការជាមួយលោកថៅកែផលិតកម្មពុះម៉ាយប៉ុលវិបូស្រីស្អាតតូតាធ្លាប់លេចឮថាមានបុរសខ្លឹមខ្លឹមសុទ្ធតែជាអង្គញានិងមន្ត្រីធំធំតាមទពួកស្នេហ៍តែចុងក្រោយនាងបែរជាសម្រេចជ្រើសយកលោកថៅកែផលិតកម្មជាគូអនាគតដោយបាន ដាក់ដៃគ្នារៀបការតាមប្រពៃណីកាលពីថ្ងៃទី16មិនិនាកាលថ្ងៃរៀបការនោះតូតាបញ្ជាក់ប្រាប់ថានាងមិនបានទៅក្រេបចន្ទទឹកឃ្មុំនៅក្រៅប្រទេសតាមគម្រោងនោះទេដោយសារតែបញ្ហាជំងឺ COVID-19ដែលកំពុងរីករាលដាលជុំវិញពិភពលោកតែចំពោះគម្រោងយកកូនគឺមិនពន្យាពេលនោះទេព្រោះទាំងរូបនាងនិងស្វាមីសុទ្ធតែចង់បានកូនឆាប់ៗដូចគ្នា